Please click subscribe and click ring to get new videos. ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាខ្ញុំសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះ ម៉ោង 7 យប់ កម្មវិធីព័ត៌មានដោយសឿងភិរៈ ជប៉ុនចាត់សួរលោកហ៊ុនសែនពីលទ្ធភាពចរចាជាមួយអតីតបកប្រឆាំងក្រសួងបរិស្ថានស្នើគ្រប់ភីគ្រប់ភាគីពាក់ព័ន្ធកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកភារកម្មនៅបារាំងវិរៈសេនីអាចដែលបានបដូរខ្លួននិងចំណាប់ភ្នូស៊ីវិលបានស្លាប់ចិនបន្តចរចាពាណិជ្ជកម្មជាមួយសហរដ្ឋអាមេរិកតែការពារផលប្រយោជន៍ជាតិជានិច្ច ទីប្រឹក្សានាយករដ្ឋមន្ត្រីជប៉ុនកាលពីថ្ងៃម្សិលមិញនេះបានចោទសួរត្រង់ៗលើចំពោះមុខប្រមុខរដ្ឋាភិបាលកម្ពុជាអំពីលទ្ធភាពនៃការចរចាឬកិច្ចសន្ទនាផ្នែកនយោបាយជាមួយអតីតគណៈបកសង្គ្រោះជាតិជាការឆ្លើយតបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាលោកបរាជ័យម្ដងហើយម្ដងទៀតនៅក្នុងការប្រើប្រាស់វប្បធម៌សន្ទនាជាមួយលោកសំរិទ្ធីយ៉ាងណាក៏ដោយអ្នកវិភាគនៅតែមានសន្ទុះនយោបាយថាប្រតិជប៉ុនអាច
ប្រទេសនានានោះទីអឹកប៊ុនថនរាយការណ៍លោកបណ្ឌិតមាននីអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយផងដែរនោះយល់ឃើញថាភាពស្ងៀមស្ងាត់របស់ប្រទេសជប៉ុនតាំងពីដើមមកចំពោះស្ថានភាពនយោបាយកម្ពុជាបច្ចុប្បន្នហើយនៅតែបន្តផ្ដល់ជំនួយដល់គោលជបតិចនោះអាចជាឱកាសឲ្យប្រទេសនេះបំពេញតួនាទីសំខាន់ក្នុងការរកច្រកចេញសម្រាប់ស្ថានភាពនយោបាយប្រទេសកម្ពុជាបច្ចុប្បន្ន បាទតាមលោកមេនីរដ្ឋាភិបាលកម្ពុជាអាចមានការទុកចិត្តច្រើនទៅលើប្រទេសជប៉ុនក្នុងការដើរតួនាទីជាអាជ្ញាកណ្ដាលដែលអាជាក្រិតលោកថាការដាក់សម្ពាធលើរដ្ឋាភិបាលកម្ពុជាពីសំណាក់បណ្ដាប្រទេសជាច្រើនដែលកាន់លទ្ធិប្រជាធិបតេយ្យគឺប្រៀបបីដូចជាការរុញបញ្ហាផ្ទុបជញ្ជាំងដែលពិបាកស្វែងរកដំណោះស្រាយប៉ុន្តែនៅពេលដែលជប៉ុនដែលប្រើប្រាស់នយោបាយការទូតទន់ភ្លន់ជាអ្នកចេញមុខនោះគេទំនងជាអាចស្វែងរកដំណោះស្រាយដ
ជប៉ុនបានចោទសួរប្រមុខរដ្ឋាភិបាលកម្ពុជាត្រង់ត្រង់អំពីលទ្ធភាពចរចាជាមួយអ្នកនយោបាយអតីតគណៈបក្សសង្គ្រោះជាតិខណៈលោកកិនតារោស៊ូណូរ៉ាបានជួបសវនាការជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី 23 ខែមីនានេះលោកហ៊ុនសែនបានឆ្លើយតបទស្សនៈភាគីជប៉ុនវិញថាលោកបានទទួលបរាជ័យក្នុងការបង្កើតវប្បធម៌សន្តិភាពជាមួយលោកសំរងស៊ីលោកសំរងស៊ីដែលកាលពីដើមខែមីនានេះបានប្រកាសចង់ឲ្យមានការចរចានយោបាយជាមួយលោកហ៊ុនសែនដើម្បីដោះស្រាយបញ្ហានយោបាយកម្ពុជាបច្ចុប្បន្នក៏ប៉ុន្តែលោកហ៊ុនសែនបានប្រកាសបិទផ្លូវចរចាទាំងស្រុងជាមួយអតីតបព្វប្រឆាំងបន្ទាប់ពីមានបាតកម្មដោយដុតរូបទិញមងនំណាងរូបលោកនៅប្រទេសអូស្ត្រាល
ในประเทศนิวซีแลนด์บานเจ้งสิทธิ์ได้คลายการรวมมุ้ยดำเนินเอาไปประเทศจำนวน45ดอยบานสนาดอลไลน์ลูกกัมสุขานึ่งอนุญาตเอาชนะปะสังกรูเชิดดำเนินการหลังวิ่ง สิ่งใดคล้ายกาดอกดานุกกบาลมัจจิติธาจำนัดการระบอรถทำงานกัมพูชีกันลองมุกโดยจิกาปราปราประพันธ์ตุลาการดำใบรัฐบัตรสไลเพียบป้าประชังองค์การสังคมซีเวลดังเนี่ยทราบปรมีนุกัมพูชีนุคือจิกใดปลุยบรอมอย่างคลั่งคล้าดอกการวัดสติบนู กบันไตสถานไอเอเกะได้จิตุกัมพูชีประจำนุองค์การสหประชาชาติบานจัดตุกกาปลุยบรอมนิธาคือจีเรืองอายุทศสำหรับประเทศกัมพูชี ลูกงูไล่ประเทศสมาคมเมริกกลมปอดบานเป็นเจ้าปราบเงินชุมรังอันราชีในทางอิทธิธาเมริกดัมบอนเซนตีสบานเทียทลายแตงอ๊อจับตังปีชนามุ่นหมกเมลัยปอนตาสำหรับตีปซาระบอบเมริกกลมปอดมันมีการเทียทลายหนุ่ยลูกบันทานทำเมริกกลมปอดบานโชว์ลือดำไล่เทบุญชนะมอกหายได้ขนมุ่นเมริกเมาส์มีดำไล่มวยกิโลดับปรามดอลล่าเมริกกระห้องมาเพย์ปรามดอลล่าขนมมวยกิโลกรัมหนึ่งเมริกซ้อมมาเพย์ปรามใบดอลล่าขนมมวยกิโลกรัมจมปูตันพอลเมริกเว้นลูกบันเจ้าท้าอันหนึ
មរេចសរុបប្រមាណ102តោនត្រូវបានប្រមូលផលហើយសម្រាប់ឆ្នាំនេះវិញមរេចមិនសូវផ្លែច្រើននោះទេដោយសារតែអាកាសធាតុក្តៅ
រដ្ឋមន្ត្រីក្រសួងបរិស្ថានបានទទួលដល់គ្រប់ភាគីពាក់ព័ន្ធជាពិសេសក្រុមហ៊ុនឯកជនឲ្យពិចារណាពីការប្រើប្រាស់និងនាំចូលសារធាតុផ្លាស្ទិកការថ្លែងយ៉ាងដូចនេះបានធ្វើឡើងនៅក្នុងពិធីផ្សព្វផ្សាយខ្លឹមសារសំខាន់ៗនៃអនុក្រឹត្យ162ស្តីពីការគ្រប់គ្រងផ្លាស្ទិកនិងប្រកាសអន្តរក្រសួងឬការកំណត់កម្រៃបន្ថែមឬការផ្តល់ផ្លាស្ទិកដល់អតិថិជនកាលពីថ្ងៃទី21មិថុនាឆ្នាំនេះ ទន្ទឹមនឹងការស្នើសុំឲ្យគ្រប់ភាគីធ្វើយ៉ាងណាកាត់បន្ថយថង់ផ្លាស្ទិកនិងសំរាមនៅក្នុងទីក្រុងលោកសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានក៏សំណូមពរឲ្យពលរដ្ឋនិងស្ថាប័នពាក់ព័ន្ធចូលរួមបញ្ចេញមតិយោបល់ក្នុងការប្រមូលធាតុចូលដើម្បីឲ្យការអនុវត្តអនុក្រឹត្យ168នេះមាននិរន្តរភាព សម្រាប់លោករដ្ឋមន្ត្រីក្រសួងបរិស្ថានបញ្ហាគ្រប់គ្រងផ្លាស្ទិកគឺជារឿងសំខាន់និងលំបាកមិនត្រឹមតែនៅក្នុងប្រទេសកម្ពុជានោះទេក៏ប៉ុន្តែសម្រាប់ពិភពលោកទាំងមូល គួរជំរាបថាគ្រាន់តែនៅក្នុងទីក្រុងភ្នំពេញថង់ផ្លាស្ទិកដែលត្រូវបានប្រើប្រាស់មានចំនួនរហូតដល់ទៅ10លានថង់ជារៀងរាល់ថ្ងៃហើយថង់ផ្លាស្ទិកដែលត្រូវបានគេប្រមូលបានតាមរយៈការបោះសម្អាតផ្លូវនៅក្នុងទីក្រុងភ្នំពេញដដែលមានប្រមាណ1លាន7សែនថង់ឯណោះ ដើម្បីដោះស្រាយបញ្ហានេះអនុក្រឹត្យ168បានដំរើឲ្យបណ្ដាមជ្ឈមណ្ឌលពាណិជ្ជកម្មនិងផ្សារទំនើបកិត្តកម្រៃបន្ថែមលើការផ្ដល់ថង់ផ្លាស្ទិកស្ដើងមានដៃយួរដល់អតិថិជនចាប់ពីថ្ងៃទី10ខែមេសាឆ្នាំ2018ខាងមុខនេះតទៅសូមរំលឹកជូនដល់ថារដ្ឋាភិបាលកម្ពុជាបានចេញអនុក្រឹត្យលេខ168ស្ដីពីការគ្រប់គ្រងថង់ផ្លាស្ទិកកាលពីថ្ងៃទី10ខែតុលាឆ្នាំ2017 អនុក្រឹត្យនេះមានគោលបំណងបង្ការប្រសិទ្ធភាពលើការកាត់បន្ថយការនាំចូលការផលិតនិងការប្រើប្រាស់ថង់ផ្លាស្ទិកក៏ដូចជាសម្ដៅកាត់បន្ថយផលប៉ះពាល់សុខភាពនិងបរិស្ថាន តាមការសិក្សារបស់អង្គការមូលនិធិអាក្រារដ្ឋាភិបាលកម្ពុជាបានខាតបង់ថវិកាអស់រាប់រយលានដុល្លារពីការសំណល់ថង់ផ្លាស្ទិកមិនត្រឹមតែប៉ុណ្ណោះកម្ពុជាត្រូវចំណាយថវិកាប្រចាំឆ្នាំជាង60,000ដុល្លារក្នុងមួយឆ្នាំទៅលើការសម្អាតថង់ផ្លាស្ទិកតែក្នុងខេត្តក្រុងធំៗចំនួន3ប៉ុណ្ណោះក្នុងនោះ4,500ដុល្លារក្នុងខេត្តព្រះសីហនុ1,500ដុល្លារនៅខេត្តសៀមរាបនិង3,000ដុល្លារនៅក្នុងទីក្រុងភ្នំពេញ នាយឧត្តមសេនីយ៍អែមសំអានរលេខាធិការក្រសួងមកផ្ទៃបានទទួលមរណភាពហើយកាលពីវេលាម៉ោង6:43នាទីព្រឹកថ្ងៃសៅរ៍ទី21ខែមីនានេះនៅឯមន្ទីរពេទ្យក្រុងបាងកកប្រទេសថៃដោយរោគពីពីតតាមរយៈអ្នកនាំពាក្យក្រសួងមកផ្ទៃបានសម្ដែងការរន្ធត់ចិត្តនិងទុកក្រៀមក្រំចំពោះមរណភាពរបស់លោកនាយឧត្តមសេនីយ៍អែមសំអានសូមបញ្ជាក់ថាលោកនាយឧត្តមសេនីយ៍សន្តិបណ្ឌិតអែមសំអានគឺជាសមាជិកគណៈកម្មាធិការកណ្ដាលគណៈបកប្រជា
អញ្ញាធិជាតិអប្សរាបានសម្រេចបង្កើតគណៈកម្មការជំរុញមួយដើម្បីរៀបចំសម្ដាប់ធ្នាប់អ្នកលក់ដូរក្នុងរមណីយដ្ឋានអង្គរឲ្យសាកសមនឹងតម្លៃរបស់អង្គរដែលជាសម្បត្តិបេតិកភណ្ឌពិភពលោកសូមបញ្ជាក់ថាគណៈកម្មការនេះបង្កើតឡើងតាមសេចក្តីសម្រេចរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈចុះថ្ងៃទី22ខែមករាឆ្នាំ2013សូមស្ដាប់ប្រសាសន៍លោកលងកសលអ្នកនាំពាក្យអញ្ញាធិអប្សរាអំពីគោលបំណងនៃការបង្កើតគណៈកម្មការរៀ
ปัจจุบันแมนเต้วิจิตรการเงินประจำไงวิจิตรการเงินจุดต่างคือเจอกรรมมาเพียบมวยได้ยื่นเชี่ยวเวียงจิตติวมพอดนั่งบ่าได้ยื่นจำใบบ้านมังคัดในกระนั้นการจมรอรวมดำเนินในยาตรวจตราจมวยทางค่ายจมวยนั่งทางบ้านแปะฟอนจมวิ่งนั่งนะบ่าเจ็บปีใส่คือทางผลิตประเทศกับฟอนผลิตเจาะบ่าเอาตัวจะโจรวมในขนมขยังเงินนี่เฮ้ย วิจารณ์บัดดับเบิลเตอร์การเลิกกับผู้คนเพียบเสวะกรรมเตจจอนักนองดับบังเกอร์นั่งเงียบไปแต่คือบำบัดเลยเพียบอนาถปไตยหรือไงหรือไงแต่ไอ้นอมดาวล่ะก็ให้ท่าบักบังสะดาวเกตยูระบบหาเจี๊ยบแปะฟอนจมูกนั่งกางเงียลุ่ดดาวยังกาปฏิบัติตรงพิ้วอย่างนั้นนะบ่าทำอย่างเทียบคือท่าในคือดับเบิลยืดเท่าอย่างนั้นเอาพิ้วเมียนสกเรสบายเรื่อยๆนั่งเคยท่านตีกลายนั่งเมียนสำหรับนอปลอปลาบ่า ลูกลองก็ทราบจากสกามเพียบในการโจริบจอมน้ำมันอังเกอร์นั่งเรียบจอมอย่างไม่ได้เตอร์จุ่มเรียบโบราณเชิงตุลโดนในกลายเป็นเซิงปีน้ำมันอังเกอร์หรือก็มีนเอาไว้แบบเซิงปีนังเตียนอันนี้ยืมมันตอนนะเชื่อมันเชื่อมมันไอ้นะบริยายบานเตะจับปัวการในปีเตะโดยในบานซูมันไม่เนี่ยก็ปัตย์กรมการนี้คือนั่งปิดนัดปิดจานะอันเป็นระดับเทียบในกิจการเงี้ยนี่ กระทรวงประธานสหการจมวยองค์การมูลิธิอาเปเดสัตไรในลงเงินทั้งไงนี่บาริจอม
ទីវាមួយសម្រាប់ភពផែនដីឆ្នាំ2017ចាប់ពីវេលាម៉ោង5:30នាទីដល់ម៉ោង9យប់នៅបរិវេណមុខទីស្តីការក្រសួងបរិស្ថាននេះបាទតាមក្រសួងបរិស្ថានក្រសួងបរិស្ថានបានដឹងថាការរៀបចំទីវាមួយម៉ោងសម្រាប់ភពផែនដីនេះគឺជាសកម្មភាពមួយដែលជំរុញក៏ដូចជាផ្លាស់ប្តូរនៅឥរិយាបថរបស់ប្រជាជនឲ្យមានការសន្សំសំចៃធម្មពលនិងចូលរួមការពារភពផែនដីតាមសកម្មភាពផ្សេងៗសម្រាប់ភពផែនដីតាមរយៈការផ្លាស់ប្តូរ ទំលាប់ប្រចាំថ្ងៃរបស់មនុស្សរួមទាំងចូលរួមក្នុងកិច្ចការពារបរិស្ថានជុំវិញរឿងនេះលោកអ្នកនាងបានស្ដាប់លំអិតនៅក្នុងនាទីភ្ញៀវប្រចាំថ្ងៃនាពេលបន្តិចទៀតនេះអញ្ញាធិការក្រុងភ្នំពេញនិងបើកឲ្យប្រជាពលរដ្ឋឆ្លងស្ពានអាកាសស្តុបផ្សារដីហុយជាបណ្ដោះអាសន្ននៅក្នុងអំឡុងពេលពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរខាងមុខនេះបន្តពីការសាងសង់សម្រាប់បានជាង 5 ហិកតាធំនៅថ្ងៃទី 26ខែមីនានេះនិងថ្ងៃទី 23ខែមីនាស្អែកនេះបាទតាមស្ថានទូតបារាំងប្រចាំទីក្រុងភ្នំពេញជាការប្រកាសដែលមានការដាក់តាំងបង្ហាញស្នាដៃសហសម័យរបស់សិល្បករកម្ពុជាចំនួន7រូបដែលរចនាជាពិសេសសម្រាប់ព្រឹត្តិការណ៍នេះហើយដែលមានលក្ខណៈស្អាតសមសួនជាមួយនឹងបរិស្ថានធម្មជាតិនៅក្នុងឧឈានស្ថានទូតបារាំងស្ថានទូតបារាំងប្រចាំក្រុងភ្នំពេញបញ្ជាក់ថានេះជាឱកាសតែមួយគត់សម្រាប់សាធារណជនក្នុងការមកដើរកម្ស
ទាំងប្រទេសឲ្យមានការប្រុងប្រយ័ត្នចំពោះការបរិភោគចំណីអាហារគ្រប់ប្រភេទមានឱកាសពិធីបុណ្យចូលឆ្នាំខ្មែរខាងមុខជាពិសេសកំពិសាស្រាសដែលគ្មានគុណភាពនិងអនុញ្ញាតពីមន្ត្រីជំនាញការអំពាវនាវយ៉ាងដូចនេះធ្វើឡើងក្នុងឱកាសដែលលោកមមមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលអញ្ជើញបើកមហាសន្និបាតសមាគមគ្រូពេទ្យត្រជាបំពង់កអាណត្តិ8នៅថ្ងៃទី21ខែមីនានេះ អភិបាលខេត្តបន្ទាយមានជ័យកាលពីថ្ងៃទី22ខែមីនាបានចេញលិខិតរដ្ឋបាលឲ្យបិទច្រករបៀងអូបេជាន់កាលពីថ្ងៃទី22ខែមីនាឆ្នាំ2018ដែលស្ថិតនៅភូមិឃុំអូបេជាន់ស្រុកអូជ្រៅក្រោយពីលោកសុខេងឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមកផ្ទៃបានដាក់បទបញ្ជាឲ្យបិទកាលពីថ្ងៃទី15ខែមីនាបាទតាមរដ្ឋមន្ត្រីក្រសួងមកផ្ទៃការបិទច្រកនេះគឺដើម្បីទប់ស្កាត់ការនាំចេញទំនិញកិច្ចពន្ធនិងខូចគុណភាពចូលយ
ที่อาหารทาจันนงอันเดียที่นี้หรือกลุ่มรงจูจูประสาทเปรียบเฮียได้ประเด็นเดียหนึ่งจูจูกบเรตหรือตัวตีปรำหนึ่งจันดาตอบชอบเตอร์ทางจึงหนึ่งพนายคละในกบเรตตีมวยจำนายเพียกกี่ชั้นจูจูกบเรตตีมวยตีปีหนึ่งตีใบการหลุดลางยาโดยใช้บานฝืนล้านหนึ่งขนมเกิดประจุมขณะการปฏิกาสำหรับสำรวจอันตรายสำหรับการอภิเรตหนึ่งเลือกดำไลรุมนิยธาประสาทเปรียบเฮียหากัดทางไอซีซีเปรียบเฮีย การปิดง่ายที่มาเผยมุ่ยขายมีเงียบโลกอโนเบลทรัมเวเดสในไอในกองอาวุธฮัตบารังได้บานปลดถอยชีวิตรบกลุ้นเตอร์สังกูจำนับโนนกนงพฤติกาวีประหาเพื่อการขนงซาเพื่อคังทบงปฏิบารังมาสลมิงบานสลับได้รบระบุถุนปี วิริยะเพียบระบอบโลกวิริยะสนัยไอ้บานตัวตัวการสยบสยัญที่ไอกระชั้นหนึ่งปีกรมจัดทานยึดทรัพย์อิงศกมันเปรีดำไปเมียตกพุ่มขมิ้นทั้งไงได้บารังมอมผลิตวิริยะเพียบหนึ่งเพียบคลาหันระบอบเนตเต้โลกวิริยะสนัยไอ้อักโนเบลทรัมบานตัวตัวมรณะเพียบจมวยหนึ่งการจุนลำหนังดอกเกรียมกรำได้ตัวตั้งปีประหลมลูกรัฐมนตรีกระทรวงมหาดไทยบานเก่าซาซาวิริยะเพียบระบอบโลก อักโนเบลทรัมได้บานสมัครเจ็ดยกชีวิตตัวคล้วนเติมประตูดำใบสไลเพียบจนซีวิลประมาณ50เนี่ยจวบชีจำนับขมังระบบเพรียร์และจนละดิมการปีทั้งไงสอกตีมาเผยใบมีเนียขนมเวซายสปรัมชนะโลกระยะสนัยไอ้บานเติมในตุลมวยหนึ่งมวยจมวยหนึ่งเพรียร์และจนแต่บานตกตู้ระสับได้บางระหดดำใบเอากรมการเงินในคางไครส์ดับลื้อหนึ่งโจทย์เพื่ออันตรากรมกำจัดจนได้ดอลก็ปัญไตรูปหลบตัวเติร์งระบบชีตมุนเติร์กรอบพองหนึ่งรองกาจะได้กำบัดจีจรันกันลายเตียน
ក្រោយពីបានទទួលដំណឹងមរណភាពភ្លាមលោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងក៏បានសម្ដែងកិរិយាកិច្ចឧទ្ទិសដល់វិញ្ញាណក្ខន្ធលោកអនូបែលត្រាំភ្លាមដែលបានប្រកាសថាគឺជាមរណភាពក្នុងនាមជាវីរៈបុរសដែលជាតិទាំងមូលសូមគោរពនិងកោតស្ញប់ស្ញែងសូមបញ្ជាក់ថាជាមួយនឹងមរណភាពរបស់លោកបែលត្រាំចំនួនមនុស្សស្លាប់នៅក្នុងការវាយប្រហារ ភារវកម្មបង្កឡើងដោយជនរ៉េដរ៉ុនឡាក់ឌីមបានកើនឡើងដល់4នាក់និងរបួសដល់5នាក់ការអង្កេតកំពុងតែដំណើរការទៅមុខហើយគេក៏ផ្ដើមស្គាល់អត្តសញ្ញាណខ្មាំងកំភ្លើងដែលប្រកាសខ្លួនជាទាហានរបស់អង្គការរដ្ឋអ៊ីស្លាមកាន់តែច្បាស់ឡាក់ឌីមមានឈ្មោះនៅក្នុងបញ្ជីតាមដានរបស់ប៉ូលីសប្រឆាំងនឹងភារវកម្មចំពោះសកម្មភាពផ្ដាច់ខ្លួនជាជនអ៊ីស្លាមជ្រុលនិយមសាឡាហ្វីប៉ុន្តែពុំមានសញ្ញាប្រងបង្កហេតុទេនឹ
ដែលបានផ្ដាច់ជីវិតសិស្សអស់ជាង15នាក់នោះនៅថ្ងៃសៅរ៍ទី21មីនានេះក្រុមយុវជនសិស្សវិទ្យាល័យទូទាំងសហរដ្ឋអាមេរិកបានប្រមូលផ្ដុំគ្នាតាមបណ្ដាញសង្គមដើម្បីចុះផ្លូវតវ៉ាក្នុងគោលបំណងបង្ខំឱ្យរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏ដូចជាសភាចាប់ផ្ដើមគិតគូរទប់ស្កាត់ការកាន់កាប់អាវុធដោយសេរីនៅទូទាំងសហរដ្ឋអាមេរិកបន្តទៀតយើងនឹងវិលមកនិយាយលម្អិតអំពីរឿងរ៉ាវទាំងអស់នេះនៅក្នុងនីតិ
ោក Liv Hayes បានប្រស្រ័យតាមទូរស័ព្ទជាមួយនឹងរដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិក ដោយបានព្រមព្រៀងគ្នាថានឹងបន្តជជែកទាក់ទងគ្នាស្ដីអំពីបញ្ហាពាណិជ្ជកម្មទៀត ប៉ុន្តែលោក Liv Hayes បានឆ្លៀតប្រមានថាចិនត្រៀមលក្ខណៈជាស្រេចនឹងការពារផលប្រយោជន៍ជាតិរបស់ខ្លួន នេះបើតាមការចុះផ្សាយនៅក្នុងទំព័រសារព័ត៌មានផ្លូវការចិនយើងស្ដាប់អ៊ីងសុកមិញ កិច្ចពិភាក្សាតាមទូរស័ព្ទបានបង្ហើបឲ្យដឹងដោយសារព័ត៌មានចិនថ្មីប្រព្រឹត្តទៅក្នុងខណៈដែលភាពតានតឹងពាណិជ្ជកម្មរវាងសហរដ្ឋអាមេរិកនិងចិនបានឡើងប៉ោងយ៉ាងខ្លាំងដោយហេតុតែលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានប្រកាសដាក់ទណ្ឌកម្មយកពន្ធលើផលិតផលនាំចូលមកពីចិនក្នុងទំហំដែលអាចឡើងដល់ទៅ60ពាន់លានដុល្លារជាការយកពន្ធដែលលើវិស័យមួយចំនួនដែលវ៉ាស៊ីនតោនយល់ថាចិនបានលួចបច្ចេកវិទ្យានិងកម
ដែលបានទទួលដំណែងជាឧបនាយករដ្ឋមន្ត្រីទទួលបន្ទុកត្រួតពិនិត្យវិស័យពាណិជ្ជកម្មក្នុងសេដ្ឋកិច្ចបានគូបញ្ជាក់ទៅកាន់រដ្ឋមន្ត្រីក្រសួងហិរញ្ញវត្ថុអាមេរិកថាវិធានការពាណិជ្ជកម្ម របស់អាមេរិកប្រឆាំងនឹងចិនគឺជាការរំលោភច្បាប់ពាណិជ្ជកម្មអន្ទរជាតិនិងគ្មានចំណេញផលប្រយោជន៍ដល់អាមេរិកឬក៏ដល់ចិននិងដល់ពិភពលោកទាំងមូលទេវ៉ាស៊ីនតោននិងប៉េកាំងគួរតែដឹងថាត្រូវប្រកាន់ខ្លួនរបែបណាក្នុងការរក្សាទំនាក់ទំនងពាណិជ្ជកម្មឲ្យមានស្ថិរភាពល្អក៏ប៉ុន្តែចិនត្រៀមលក្ខណៈរួចជាស្រេចហើយហើយចិនក៏មានកម្លាំងគ្រប់គ្រាន់ល្មមនឹងការពារផលប្រយោជន៍ជាតិខ្លួនឯងដែរនេះគឺជាការព្រមានរបស់ល
ដែលមានចាប់ពួនដល់តែ25%ត្រូវបានបង្ហាញក៏ប៉ុន្តែលោកលីវហេបានបញ្ជាក់ថាមិនរួមរាន់ធ្វើសង្គ្រាមជាមួយអាមេរិកទេលោកយល់ព្រមបើកធានាចំហនឹងសហរដ្ឋអាមេរិកដើម្បីស្វែងរកកិច្ចព្រមព្រៀងជាមួយនឹងវ៉ាស៊ីនតោន ជាបារាំងអន្តរជាតិ AFE កៅសុភីមេហឺតនៅភ្នំពេញនិងសៀមរាបកៅសុបួនជាប្រាំមេហឺតនៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកនាយកកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តលោកនាយកបានស្ដាប់ដំបងគឺជានាទីភ្ញៀវប្រចាំថ្ងៃរបស់ទីមភងថ្ងៃនេះទីមភងបានសម្ភាសលោកស្រីងឿនលីណាលោកស្រីងឿនលីណាលើកឡើងថាចលនាបាត់ភ្លើងមួយម៉ោងគឺកម្ពុជាបានរួមចំណាយសង្គ្រោះផែនដីបន្ទាប់មកគ
ដែលមានសិទ្ធិកាន់កាប់អាវុធបន្ទាប់មកគឺជានីតិបទយកការរបស់មានសុផាស្តីអំពីភាសាបារាំងនៅតែបន្តប្រើប្រាស់នៅកម្ពុជានិងមានប្រយោជន៍ច្រើនដល់ការសិក្សានិងការងារចុងបញ្ចប់នៃកម្មវិធីព័ត៌មានគឺជានីតិរៀនភាសាបារាំងរបស់គួយគុនធីរ៉ាង
ជាប្រចាំថ្ងៃនៅរាត្រីនេះកម្ពុជានឹងបាត់ភ្លើងមួយម៉ោងដើម្បីភពផែនដីសម្រាប់ឆ្នាំទី3នៃការរៀបចំព្រឹត្តិការណ៍នេះលោកស្រីងឿនលីណាអគ្គនាយកដ្ឋានចំណេះដឹងនិងព័ត៌មាននៃក្រសួង បរិស្ថានដែលជាភ្នាក់ងារប្រចាំថ្ងៃរបស់វិទ្យុបារាំងនៅរាជធានីអះអាងថាការបាត់ភ្លើងមួយម៉ោងរបស់កម្ពុជានេះគឺជាការរួមចំណែកជាមួយពិភពលោកសង្គ្រោះភពផែនដីជាបន្តសូមស្ដាប់កិច្ចសម្ភាររវាងអេងគឹមហុងនិងលោកស្រីងឿនលីណាដូចតទៅ លោកស្រីងឿនលីណាខ្ញុំសូមជម្រាបសួរនៅល្ងាចនេះក្រសួងបរិស្ថាននិងដៃគូពាក់ព័ន្ធកំពុងរៀបចំទិវាមួយម៉ោងសម្រាប់ភពផែនដីឆ្នាំ2018ចាប់ផ្ដើមពីម៉ោង5កន្លះដល់ម៉ោង9យប់មួយម៉ោងសម្រាប់ភពផែនដីនេះធ្វើឡើងដើម្បីផ្លាស់ប្ដូរនៅអេរិយាបថរបស់ប្រជាជននៅទូទាំងពិភពលោកក៏ដូចជាពលរដ្ឋកម្ពុជាផងដែរដើម្បីឲ្យពួកគាត់ងាកមកសន្សំសំចៃធម៌ពលទៅតាមទម្លាប់រស់នៅប្រចាំថ្ងៃរបស់មនុស្ស
mùi móng nơi phố phần đấy nâng miên sẽ cảm ơn phép ở với khách tư. Chà, chìm đẹp xuống. Tiếp tục nâng ca riêng chồng cảm ơn thi mùi móng phố phần đấy. Chà, cảm ơn thi này riêng chồng làng đồng bày lưu công phố ca dụ đồng ông bì kích công phía bạc thàn ca áp rẻ chi viện chồng rõ nâng ca bạc thàn phù đòi miền nì đòn nập hiếp nâng thàn phù đòi vệch lạc. Chà, đồng bày bằng ca ơn ca dụ đồng nâng ôi miền ca chú rũm bì xa thiên nạ chôn tầng ớ có xuống bạc thàn nâng đại cụ bẹp bón bàn điệp chồng nơi xa cam phiếp môi chùm luôn nơi khăn ông ngày ní đôi chì dương miền chì đàn trấy chà đòi miền ca chú rũm ông bì đà ra chùm riêng nâng lập bay nơi khăn ông bạc tế Campuchia đôi chì nhận điên biệt sọc sọc phía nâng lục áo chôn xa bàn rít nơi khăn ông lúc cư dương miền nơi xa cam phiếp miền đôi chì ca chạm sai nơi clip video để toàn đằng dương từng học này châu rùm không cả sân cổ phục phản đấy biết ô clip để toàn đằng cả ọc rùm ông bì cách con bìa phạt thán có đôi chìa ca nghi sơ cam phiếp môi chùm đốn tiết đảm bây châu rùm không cả bẻ rẻ đám chơ rực có ca châu rùm nâng không cả sọc mạt thêm xên nơi không lý đáy cái dương biên nơi đi mật xây nhà chả môi màu xâm rạp phục phản đấy nó cứ dương biên cảm thì mỗi đập lương tiến nâng bật lột lương kỳ sinh lý mà này thà dường bàn bật nữ thà mà cô kỳ sinh lý đã chơi được bán là bây chìa nên mật sinh nhà mỗi khăn ca chùm liệp chún đó xa thiền lại chún thà phố phát đây bỏ dường đi công phung tại bộ chồng nữ bánh hà bạc thàn mùi chồng luôn đôi chìa ca ca là nữ cộng đáy ca bài phụ là ca sở thiết đại bằng cô ai miên nữ กระดูกแห่งสูตรหรือกระดูกตึกจำนวนหนึ่งบางกรณ์ในจมูกฉลองปะโป้ดอกศพกับมาผิดประชิดจนกลายปีตีกลายในยื่นกับปงตายโชจึงนี่จรณะในการบัดเพลิงมวยเมาส์ดำไปพบพันในนี้อาจหนึ่งการเมียนในตลาดกลายนับเซนเจนเดลุกไซโดเชียนในตามเตอร์บาปูรัดริงริงคล้วนในตามสันทากี้หรือก็ผู้ชนิดทานจีดามดู จ้ะการที่นี่โดยความจะเป็นจุนคางเลือกคือมือเมาอาจถือตะบานนี้คือยื่นบานถือกับสับสายจุนดอลสาธารณชนประชิดปลดอย่างอ๋อจีบเสสถากีโพชินิธานเซมเซ็งแต่ไม่โจรวมจีมวยนั่งยื่นแต่ออกนี้แต่ไม่บัดยื่นยื่นสถาการที่นี่คือไปจุนบานปีมือชนามเติมมือชนามเรียนการไอ้จะบัดของการปลายปลุกปลายคลายพนักกำหนด ประอัดอในปีปัตถานเลยก็โจรวมกับกองปีปัตถานยังสุดเทอมทาไปจุดจนยังหนึ่งโจรวมถึงออกเหนียอุทิศท่าก็ร้องมาคือการที่นี่คือยังรีบจำลางในติกรงบุ้ยในประเทศนี้ในขนมชนามปีปอนปรำปีให้จรณานี่คือมัน เริ่มสายพีเตอร์สกอลโลกหายก็ปีประติกรองมวยระหดติกรองปรำเปิลปอนติกรองในทวีปแดงปรำปีในสกอลโลกหายในครั้งนู้นประเทศกัมพูชาจับด้านเพื่อในขนมชนามปีปอนด์ปรำมวยหายนี่คือจีเลติใบปีมวยชนามเติมมวยชนามยังเคยทากาโยดังระบบประจิตวรสคือเมียนกาใกล้ปลายอย่าบัดอจมูกปะทานจังยังสังคมท่าประจิตจนโจรวมเตียงออกนี้ของการทีมมวยเบาบอยยืนนี้หาย
ពីម៉ោង8:30នាទីនឹងចូលរួមបិទនៅចរន្តអគ្គិសនីមិនមែនចរន្តអគ្គិសនីទេថាមពលអគ្គិសនីឬក៏បិទភ្លើងដែលអាចធ្វើទឹកបានចា មែនទេតើចលនានេះកាបិទភ្លើងមួយម៉ោងដើម្បីភពផែនដីនេះមកឃើញថាចលនានេះកើតមានតែនៅទីក្រុងទេចុះចំពោះតាមបណ្ដាខេត្តវិញក្រសួងបរិស្ថានក៏សម្គាល់ឃើញថាកើតមានចលនាអញ្ចឹងហើយឬក៏មិនទាន់ទៅដល់ទេចា៎តើយើងព្យាយាមតាមរយៈការអប់រំផ្សព្វផ្សាយតាមរយៈផ្សព្វផ្សាយទៅវីដេអូឃ្លីបវីដេអូអប់រំចា៎ បាក់ថានចាហើយនៅក្នុងនោះគឺយើងគិតថាដំណើរនឹងឈានទៅដល់តាមខេត្តមួយចំនួនក៏លោកក៏បានយល់ដឹងហើយក៏នឹងគិតគូរអំពីបញ្ហាទាំងអស់នេះចាពីមួយឆ្នាំទៅមួយឆ្នាំយើងគិតថា ចលនានៃការចូលរួមនឹងសង្គ្រោះភពផែនដីតាមរយៈនិមិត្តសញ្ញានៃការបិទភ្លើងនេះគឺនឹងអាចឈានទៅដល់នៅតាមទីជនបទ ដោយលោកស្រីបានបញ្ជាក់មុននេះបន្តិចដែរចលនាមួយម៉ោងនៃការបិទភ្លើងដើម្បីភពផែនដីនេះកម្ពុជាក៏ដូចប្រទេសដទៃទៀតដែរបានធ្វើកម្មវិធីនេះខ្ញុំចង់នឹងថាសម្រាប់ប្រទេសកម្ពុជាមួយម៉ោងនៃភពផែនដីនេះកម្ពុជាចូលរួមយ៉ាងម៉េចដែរទៅនៅក្នុងការចូលរួមចំណែកកាត់បន្ថយបញ្ហានៃការប្រើប្រាស់ថាមពលនៅចាស់សម្រាប់ប្រទេសកម្ពុជាតែម្ដង ចាតើតំណែងសំណួរនេះយើងឃើញថាកម្ពុជាគឺជាប្រទេសមួយយើងឃើញថាផលប៉ះពាល់នៃការបំពុលផ្សេងៗគឺមានកម្រិតមួយមិនទាន់មានបញ្ហាដូចជាប្រទេសដែលមានឧស្សាហកម្មធនធ្ងន់ទេចាតែយ៉ាងណាក៏ដោយកម្ពុជាបានចូលរួមចាជាមួយនឹងសកលលោក ចូលរួមជាមួយនឹងចលនាសកលលោកចាក្នុងការធ្វើយ៉ាងណាទប់ស្កាត់កុំឲ្យមានកំណើននៅកម្ដៅភពផែនដីក៏ដូចជាការប្រែប្រួលអាកាសធាតុតាមរយៈការផ្សព្វផ្សាយការរៀបចំយុទ្ធសាស្ត្រផ្សព្វផ្សាយអប់រំផ្សព្វផ្សាយអំពីកិច្ចការពារបរិស្ថានការរៀបចំយុទ្ធសាស្ត្រអំពីការប្រែប្រួលអាកាសធាតុនិងការចូលរួមចលនាប្រជាជនឲ្យចេះ សម្អាតលំនៅឋានចូលរួមក្នុងការដាំដើមឈើចាទៅតាមទីវាសាធារណៈក៏ដូចជាទាំងអស់គ្នាគ្រប់គ្រងនៅកាកសំណល់ផ្សេងៗចាហើយថ្មីៗនេះគឺយើងឃើញថាអ្វីដែលជាយុទ្ធសាស្ត្រនិងការឆ្លើយតបរបស់រដ្ឋាភិបាលក៏ដូចជាក្រសួងបរិស្ថានយើងបានរៀបចំនៅអគ្គរដ្ឋផ្សេងៗទាក់ទងការគ្រប់គ្រងសំណល់ហើយថ្មីៗនេះគឺយើងមានចេញនៅអគ្គរដ្ឋមួយទៀតទាក់ទងការគ្រប់គ្រងនៅថង់ផ្លាស្ទិកដូច្នេះនេះហើយគឺជា ការចូលរួមរបស់ប្រទេសកម្ពុជានៅជាមួយនឹងសកលលោកក្នុងការទប់កុំឲ្យមានកំណើននៅកម្ដៅនៃភពផែនដីចាបើនិយាយដោយសាមញ្ញទៅបបអាយតាមប្រសាទរបស់លោកស្រីមានន័យថាកម្ពុជាមិនទាន់មានគ្រោះថ្នាក់ធ្ងន់ធ្ងរដោយសារតែបញ្ហានៃភពផែនដីទេប៉ុន្តែកម្ពុជាចូលរួមទប់ស្កាត់មុនហើយចាចំណុចនេះមួយម៉ោងនៃភពផែនដីចង់ឲ្យលោកស្រីបញ្យល់ថាការបិទភ្លើងមួយម៉ោងនេះពិតជាជួយសន្សំសំចៃដល់ការប្រើប្រាស់ថាមពលទាំងអស់មែនឬ
lực cầm bố ca dự đăng rộng bộ chí bộ rốt thà bố côl mà nẹ mà nẹ mà nẹ nơi tha mà bố chà bì mà nẹ tơ mà nẹ bì tèm mùi tập tèm mùi bì tha kia mùi tơ tha mùi ní cư miên châm luôn mùi chẳng nì mật sử nhà ní mùi mong phát phản đây ní cư chì nì mật sử nhà bất mạnh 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 này thà tiền ốc này จ้ะประชาชนกัมพูชาก็โดยเฉพาะประชาชนสกอลโลกยกไต่มวยม้าสำหรับเทือกเป็นเพลงอีเต้บ้านสกเรย์ท่ายื่นเตียงออกนี้โจรวมเตียงออกนี้ดังใบสันสมสันใจปราประทามาปูลอากิสเน่จีเรียงรอดไงออมเมียนยีรอนอภิบปราประทามปูลอากิสเน่ขนมเพียบไปฉลาดดังใบออมเมียนสกปรสัตพีบนังประสัตพอลขบวน แมนเทนเตอร์การแปรปรูอากาศที่นี่คือจีปัญหาสกอลเหมือนการมีล้างสำหรับตายปฏิกรรมปุชินเตอัมปีปฏิกรรมปุชีตามระยะติเวียมวยเมาส์สำหรับผู้พันในนี้โลกสไลเงินลีน่าก็สังกัดทางปวดไม้มีการปรับโดยกลุ่มนักดาได้ในโครงการปราประธรรมปุลยังใหญ่ได้เคลื่อนตัวคือประชีพร้อน ตามระยะการอบรมตามระยะการสับสายปีพอปปอในปะทานในสกามเพียบประจำทางไงระบบประชีพบรอดในตามระยะการพัดลอจูนในการเวียดนามนาหรือก็เสกาสลาพิมเซ็งยึดเคืองขาประชีจุนในการปรับโดตัวใบในเมียนกำรัด ปัจจัยปีมือไทยไทยก็มีผลักโดและอุติห่อไอ้เรื่องนี้ประชาชนจับดามยุลอมปีกา
ปีสระสำคัญในการนำดำเชื้อจะจังเตะระบบกวดอิมุนมุ้ยไตไตรีบจอมซูนรีบจอมออยเมียนการนำดำเชื้อจะดีมวยที่ปีเยอะเคยท่าสถาบันไอกระจุนจะก่อการเกิดกู้ปีปัญหาในได้โดยสารดีมวยคือการรีบจอมในเสบกรรมระบบกวดนี้เราเกิดกู้ปีเกี่ยวกับปีปัตถานการเพื่ออย่างนั้นกับออยเมียนผับ พ่อปะปอลเตอร์ดอลทุนโง่เตอร์ดอลปะทานให้หนึ่งจูรุนสนจอมใจแต่งออกนี้จะนงการปะปะทามมาปุ๋ลหรือก็จูรุนนงการปะปะทามปุ๋ลก่อการหลังเวงหรือก็ทามปุ๋ลโดยเวชลัดจานี่มีใจได้สมัยต้องมีในท่าบริษัทจีบัวรับเนี่ยก็จูรุนนงการสกรรมมาเพียบดำดำเชื่อดำดำเชื่อปลาจีบรถตะเชียมีในท่ากัดบรรทอนนงการบางกังหันนงการบางบริษัทเนี่ยนี่บางยืนใจได้สมัยลูกเสร็จจะปัจจุบันให้การนายยืมเงินดำ เชื้อชั้นยังยินส่วนฉบับชั้นจะยังเป็นพลอยดาวมุ้ยได้เป็นมลุกปิจิจุนการบรรทอยตีมุ้ยคือมันเป็นเสริมเป็นกำไรโดยเฉพาะยังการบรรทอยในการปราบปรามในทางโปรไลตีปีประสันเกียยังเป็นพลอยมุ้ยได้เป็นส่วนสะอาดจังปิจิจุนจุดจัดได้จ้ะจังก็เกี่ยวกับการบรรทอยมุ้ยได้นังการปราบปรามในยืนจุ่มนี่จังงั้นนะจ้ะจังเต้คือยังปลาอาจปราบปรามในยืนจุ่ม ในจิตสาธารณะจิตเชียงมันแอบแนบประยุทธ์จมดิกลอนไอ้อันนี้คือจิตภายมวยได้จังตีมวยเทียดคือทำปลุกกอการลังบิ้งอุติหอถากวัดในขนมไกลมวยแต่ไกลมวยกอดปลาปลาในเอาไว้ได้จีกะสำนอเซ็งเซ็งกอดไอ้พลัดเจงจีทำปลุกคือโดยจีทำปลุกใบโอกาสจีดามจ้ะตามระยะกำลังมีครอบรอบพิชูบารังอันตรายจิตเอฟอีในยุคนี้สตาร์ไว้ได้จีซาบอลลุกไซดำนางเอาไอ้กระทรวงปฏิทันตะการเนสดาประวัติยืงในโครงการจูรุมสันซอมสันใจในการปลาปลาทำปลุกนึกจ้ะจังจะรีบจุนท่า ปัญญาปัตถานหรือก็พอปปปปัตถานคือจีสกรรมเพียประจำทั้งไงระบบปิจิปรอดแต่งออกนี้ระบบมนุษย์ยืงแต่งออกนี้ดิฉันเนี่ยปัญญาปัตถานบรรเมนนนามเนี่ยอายเราสลายบานเตคือกรุบกรุบเนี่ยคือเป็นตัวนาทีจูรุ้มบรรเมนไตกระทรวงปัตถานเตได้กู้ได้เปียปอนบกกรุบกรุบเตยไตยกจัตุกดะโครงการโครงการทวยยังนากัดบรรทอยในพอปปปลำปีปัตถาน แต่ยังอาจเกิดบางทีบางส่วนจะยังจับดำปีบกกลมาเนี่ยดำใบยังโจลเตยขนมบรรทุกในเปย์ได้มีผลลือกรวนยึดบัตรในผลลือจะยึดปลาตีมวยตีปีอุติฮอทาในขนมบรรทุกระบาดเชื้อในขนมไซต์ตอนหาเพียบมวยได้ซ้ำสลบแต่ยังกู้แต่บางในจะมันสนใจหรือก็ยังอาจ ปลาสัญจรในขนมกำรดาโมยได้โจรวมโครงการกัดบรรทอยตัดผ้าปอตัดดอกปะยากระหังไกรแต่ยังอาจเถื่อบานเตะบอลสัญจรยังโจรวมจากขนมเนี่ยนำน้ำเชื้อสำหรับเตะบอลยืงเรียบจำส่วนสำหรับเตะบอลยืงลมเลือดทานบอลยืงเขี่ยมกระทายืงต่างอักนีต่างอายเถื่อบานประสันแต่ยืงมาเนี่ยยังอายเถื่อบานสังคมจิตบอลยืงประเทศจิตบอลยืงจากสกอโลกบอลยืงนั่งมันยินในผ้าปอทุนโง่ตัดดอกผ้าปันได้บอลยืงเต๋จากในไทยคือจีซาจังกรอยดอกบอลย้อมส้มจากเปรี้ยวเลี้ยวดอกปิจิปุระต่างอ
ปรับปรุงในมันสำสรบจะจูรวมนองกาสำอางดำดันเชอสำหรับประเทศหนึ่งสำประเทศบางยืนแต่ออกนี้จะสมอกุล កម្មវិធីនេះសហគមន៍ធម្មដោយកែមប្រូបយូទិកជាផលិតផលធម្មជាតិ១០០%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូបយូទិកជាផលិតផលពេទ្យអឹមនិងខុនហ្វីរ៉ែលហើយចែកចាយដោយក្រុមហ៊ុន DKSH ផកកាហ្វេជាភោជនីយដ្ឋានបម្រើជូនគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពី ពីរយម្ភៃពីរនិងសូនដប់ប្រាំបីរយដប់ប្រាំមួយពីរយម្ភៃពីរសាកលវិទ្យាល័យឯកទេសនៃកម្ពុជាCUSសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅCUS
ISI Palm ផលិតផលសង្កសីគុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 កាត់ដើម្បីបើកលេខទំនាក់ទំនងសូត្រ15 8 8 8 6 9 6ព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃនៅក្នុងនាទីព្រឹត្តិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនាថ្ងៃសៅរ៍ទី 24 មីនានេះយើងសូមធ្វើការតាមដានអំពីក្បួនបាតកម្មដ៏ធំមិនធ្លាប់មានរបស់សិស្សវិទ្យាល័យនៅសហរដ្ឋអាមេរិកដែលរៀបចំធ្វើនៅថ្ងៃនេះនៅរដ្ឋធានីវ៉ាស៊ីនតោននិងតាមទីក្រុងធំៗផ្សេងទៀតមកពិសេសសូមចូលខ្លួនមកលំអិតជុំវិ
ប្រទេសកម្ពុជាបានរួមគ្នារៀបចំក្បួនបាតកម្មទ្រង់ទ្រាយធំរបៀបនេះដើម្បីប្រឆាំងនឹងសិទ្ធិកាន់កាប់អាវុធចលនានេះអាចកើតឡើងបានដោយរបៀបណាពិសេស បាទភិរិយចលនាតវ៉ានេះកាត់ឡើងដោយភាពអត់ទ្រាំលែងបានចំពោះការប្រងើកកន្តើយនៃថ្នាក់ដឹកនាំនយោបាយនៅអាមេរិកមិនថាក្នុងសភាក៏ដូចជាជួររដ្ឋាភិបាលតេតិនទៅនឹងការប្រើប្រាស់អាវុធជាទូទៅហើយអ្វីដែលជំរុញឲ្យសិស្សវិទ្យាល័យរួមគ្នាធ្វើចលនានេះគឺហេតុការណ៍បាញ់រះចុងក្រោយគេដែលបានកើតឡើងកាលពីថ្ងៃទី14កុម្ភៈនៅវិទ្យាល័យមួយនៅក្នុងរដ្ឋហ្វ្លរីដាដែលបានសម្លាប់សិស្សសាលាចំនួន15នាក់ គឺសាសាឡាដែលរួចជីវិតពីការបាញ់រះនេះហើយដែលបានផ្ដួចផ្ដើមគំនិតបង្កើតចលនានេះនៅលើបណ្ដាញសង្គមចលនានេះត្រូវបានពួកគេដាក់ឈ្មោះថា Never Again ប្រែថាកុំឲ្យកើតមានទៀតឲ្យសោះពោលគឺកុំឲ្យហេតុការណ៍បាញ់រះសម្លាប់មនុស្សស្រស់ស្រស់រាប់សិបនាក់បែបនេះកើតមានទៀតឲ្យសោះបាននិយាយត្រួតត្រាហេតុការណ៍បាញ់រះដ៏សាហាវចាប់តាំងពីឆ្នាំ 1999មកមានដូចជាការបាញ់រះនៅវិទ្យាល័យ Columbine រដ្ឋ Colorado នៅឆ្នាំ 1999 ស្លាប់ 13នាក់ ការបាញ់រះនៅសាកលវិទ្យាល័យ Virginia Tech ឆ្នាំ 2007 មានស្លាប់ 32នាក់ បាញ់រះនៅសាលាបឋមសិក្សា Sandy Hook រដ្ឋ Connecticut នៅឆ្នាំ 2012 ស្លាប់ 27នាក់ ដែលក្នុងនោះមាន 20នាក់ សុទ្ធតែជាកុមារ ហើយឆ្នាំ 2017 កន្លងទៅនេះ កាលពីខែតុលា បាញ់រះនៅ Las Vegas ស្លាប់ 58នាក់ របួសជាង 200នាក់ ហើយនៅខែវិច្ឆិកា បាញ់រះនៅវិហារ Catholic មួយនៅរដ្ឋ Texas ស្លាប់ 26នាក់ ភិរិយ ពួកយុវជនសិស្សវិទ្យាល័យ ដែលរួមគ្នាបង្កើតចលនានេះ បានចាត់ទុកខ្លួនឯងថាគឺជាយុវជនសម័យបាញ់រះតែម្ដង ព្រោះថាហេតុការណ៍ បាញ់រះនេះកាត់ឡើងជាញឹកញាប់ពេកដែលបង្ខំឲ្យពួកគេនឹងត្រូវតែរស់នៅក្នុងភាពភ័យខ្លាចមិនដឹងថាពេលណាគ្រោះថ្នាក់នេះនឹងកើតមានចំពោះខ្លួននៅតាមសាលាតាំងតែពីថ្នាក់បឋមសិក្សារហូតដល់សាកលវិទ្យាល័យសិស្សនិស្សិតត្រូវហាត់សមរបៀបលាក់ខ្លួនរកកន្លែងមានសុវត្ថិភាពក្នុងករណីមានហេតុការណ៍បាញ់រះនេះកើតឡើងទាំងអស់នេះហើយដែលជំរុញឲ្យយុវជនក្មេងៗសម័យ Facebook Twitter នេះប្រើប្រាស់បណ្ដាញសង្គមទាំងនេះដើម្បីចងក្រងគ្នារួមគ្នាតវ៉ាប្រឆាំងនឹងសិទ្ធិកាន់កាប់អាវុធដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញអាមេរិក ពួកគេចង់ឲ្យមានការផ្លាស់ប្តូរហើយចង់ឲ្យមានការត្រួតពិនិត្យឲ្យបានតឹងតែងមិនត្រូវបើកដៃឲ្យសេរីដោយរដ្ឋថ្ងៃនេះទេកម្មវត្ថុនៃការតវ៉ារបស់ពួកគេមួយទៀតគឺតវ៉ាប្រឆាំងនឹងក្រុមហ៊ុនឧស្សាហកម្មផលិតអាវុធដែលមានអង្គការមួយចាំជួយជ្រោមជ្រែងនិងប្រើឥទ្ធិពលដាក់សម្ពាធទៅលើសភាក៏ដូចជារដ្ឋាភិបាលស្ថាប័នលូប៊ីនេះមានឈ្មោះថា National Reef Association ដែលជាសមាគមមួយដ៏មានឥទ្ធិពលចាំឃោសនាការពារសិទ្ធិកាន់កាប់អាវុធដោយសេរីនៅសហរដ្ឋអាមេរិក ពីសិតតាចលនាបាតកម្មរបស់សិស្សវិទ្យាល័យអាមេរិកនេះមានការគ្រប់គ្រងច្រើនដែរទេនៅថ្ងៃនេះ បាទភិរិយជារួមមានសិស្សវិទ្យាល័យមិនតិចជាង1លានអ្នកទេទូទាំងសហរដ្ឋអាមេរិកដែលបានចូលរួមគ្រប់គ្រងចលនានេះក្នុងរយៈពេលជាង1ខែក្រោយហេតុការណ៍បាញ់រះនៅហ្វ្លរីដាមានសាលារៀនយ៉ាងហោចណាស់ចំនួន3000សាលាដែលបានបន្តធ្វើការគោរពវិញ្ញាណខណ្ឌដល់អ្នកស្លាប់មានន័យថាសិស្សសាលាមានការចូលរួមយ៉ាងសកម្មនិងជឿជាក់ចំពោះបញ្ហានេះបើយើងពិនិត្យទៅលើទូលេខស្ថិតិធ្វើអង្កេតដោយវិទ្យាស្ថានអនុញ្ញោបាយ Harvard យើងឃើញថាការពីឆ្នាំ2011មានយុវជនអាមេរិកតែ 46% ទេដែលចង់ឲ្យមានច្បាប់គ្រប់គ្រងការកាន់កាប់អាវុធនោះឲ្យបានតឹងរ៉ឹងចំនួននេះបានកើនឡើងដល់ 66% ដូច្នេះមានន័យថាក្រោយហេតុការណ៍បាញ់រះនៅវិទ្យាល័យហ្វ្លរីដាកាលពីខែកុម្ភៈនេះគឺចំនួនយុវជនដែលគាំទ្រឲ្យមានច្បាប់គ្រប់គ្រងការកាន់កាប់អាវុធនោះឲ្យបានតឹងតែងនោះគឺមានកាន់តែច្រើនដូច្នេះហើយបានជាចលនាធ្វើបាតកម្មនេះពីនេះត្រូវគេរំពឹងថានឹងមានមនុស្សចូលរួមច្រើន
March for our life. អ្នកខ្លះបានលើកឡើងថាចលនាតវ៉ានេះនឹងមានលក្ខណៈធំធេងជ្រៀតជ្រែកដោយការពីចំនួនដែលយុវជនអាមេរិកបានតវ៉ារឿងអាមេរិកធ្វើសង្គ្រាមនៅវៀតណាមនិងឥណ្ឌូចិនដូច្នោះដែរតើគេរំពឹងថាចលនាតវ៉ារបស់សិស្សនិស្សិតនាពេលនេះអាចនឹងដាក់សម្ពាធឲ្យរដ្ឋាភិបាលលោកត្រាំក៏ដូចជាអង្គសភាអាមេរិកនឹងឲ្យផ្លាស់ប្ដូរគោលជំហរបានដែរទេទាក់ទងទៅនឹងការធ្វើកំណែទម្រង់ច្បាប់គ្រប់គ្រងអាវុធនៅសហរដ្ឋអាមេ
ដោយមនុស្សស្មានដល់ទេថាសាសាឡាក្មេងៗអាចប្រមូលផ្ដុំគ្នាបង្កើតចលនានេះបានតេតិនទៅនឹងការធ្វើច្បាប់រឹតបន្តឹងការកាន់កាប់អាវុធយើងសង្កេតឃើញថា៣សប្តាហ៍ក្រោយហេតុការណ៍បញ្ញារះនៅហ្វ្លរីដាសភានៅរដ្ឋហ្វ្លរីដាបានធ្វើកំណែទម្រង់ច្បាប់នៅក្នុងរដ្ឋរបស់ខ្លួនដោយបានដំឡើងអាយុអាចប្រើអាវុធបាននឹង២ដល់ 8 ឆ្នាំឲ្យឡើងដល់ 26 ឆ្នាំកំណែទម្រង់នេះអាចចាត់ទុកបានថាជាជោគជ័យមួយដែរបន្ទា
ដោយសារថាគេកំពុងតែរៀបចំសំណើច្បាប់មួយដើម្បីហាមឃាត់កុំឲ្យមានចរាចរណ៍ប្រអប់ម៉ាស៊ីនដែលយកទៅច្នៃកំភ្លើងពាក់កណ្ដាលខ្សែប្រវត្តិឲ្យទៅជាកំភ្លើងខ្សែប្រវត្តិម៉ាស៊ីនលុកឈ្មោះថា ជាទូទៅនៅសហរដ្ឋអាមេរិកគេអាចរកទិញបានដោយស្របច្បាប់នៅកំភ្លើងពាក់កណ្ដាលខ្សែប្រវត្តិក៏ប៉ុន្តែអ្នកទិញអាចទិញម៉ាស៊ីនបំស្តុកនេះថែមដើម្បីឆ្នៃវាឲ្យទៅជាកំភ្លើងខ្សែប្រវត្តិបាញ់គ្រាប់ចេញបានរាប់រយគ្រាប់ក្នុងមួយនាទីការប្រកាសរបស់រដ្ឋាភិបាលលោកដូណាល់ត្រាំ់នេះគឺយើងអាចចាត់ទុកថារដ្ឋាភិបាលលោកត្រាំ់ហាក់ទទួលរងសម្ពាធនៃការតវ៉ារបស់យុវជនក្មេងៗតែយ៉ាងណានេះគ្រាន់តែជាការប
ង់គ្រាប់កំភ្លើងធំៗតែម្ដងកុំថាឡើយដល់ទៅឈប់លក់កំភ្លើងសូម្បីតែការត្រួតពិនិត្យបានតឹងតែងទៅលើប្រវត្តិរូបរបស់អ្នកទិញកំភ្លើងមុននឹងលក់ទៅឲ្យក៏រដ្ឋាភិបាលនិងសភានឹងគ្មានចេតនាធ្វើវាដែរមិនត្រឹមតែប៉ុណ្ណោះទេសមាគម National Rifle Association ដែលចាំការពារចរាចរណ៍អាវុធនេះបានទាំងអំពាវនាវឲ្យបំពាក់អាវុធឲ្យដល់គ្រូបង្រៀននិងបុគ្គលិកបម្រើការងារនៅតាមសាលារៀនទៀតផងភិរៈលោក Chris Murphy សមាជិកប្រសិទ្ធិមកពីគណៈបកប្រជាធិបតេយ្យបានលើកឡើងថាដរាបណាពួកគណៈបកសាធារណរដ្ឋនៅតែមានសម្លេងភាគច្រើននៅក្នុងសភាតំណាងនិងប្រសិទ្ធិនោះនឹងគ្មានអ្វីផ្លាស់ប្ដូរទេតទៅទៅនឹងច្បាប់កាន់កាប់អាវុធនេះពួកគណៈបកសាធារណរដ្ឋនឹងធ្វើគ្រប់យ៉ាងដើម្បីការពារពួកឧស្សាហកម្មផលិតអាវុធលោក Chris Murphy បានបន្ថែមថាលោកចង់រំលឹកដល់យុវជនសិស្សនិស្សិតទាំងអស់ថាកុំសង្ឃឹមច្រើនពេកនាំឲ្យខកបំណងទៅជាបាក់ទឹកចិត្តពួកគេត្រូវតែដឹងថានឹងគ្មានអ្វីផ្លាស់ប្ដូរភ្លាមភ្លាមនៅថ្ងៃស្អែកនោះទេតែការតវ៉ារបស់ពួកគេគឺជាការតវ៉ាដែលស្ថិតនៅក្នុងរយៈពេលយូរអង្វែងបន្តទៅមុខទៀតដូច្នេះមិនត្រូវបោះបង់ចោលឡើយអរគុណពិសេសសម្រាប់បទអន្តរាគមន៍នៅរាត្រីនេះបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង AFE នៅក្នុងគេហទំព័រ www.khmae.ofi.fo ឬជាភាសាបារាំង www.khmae.rfi.fr លោកអ្នកស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិនៅរាត្រីនេះបានឈានមកដល់ទីបញ្ចប់ហើយយើងខ្ញុំសូមថ្លែងអំណរគុណចំពោះការតាមដានស្ដាប់របស់អស់លោកអ្នកនាងនៅកម្មវិធីព័ត៌មានរបស់យើងតាំងពីដើមរហូតដល់ចប់អរគុណស៊ីថាដែលបានជួយបញ្ជាផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំបាទសឿងភិរៈព្រមទាំងសហការីទាំងអស់នៃវិទ្យុបារាំងសូមអរគុណសូមជម្រាបលា